បានចឹងយើងបានស្ដាប់ធម៌ចប់ហើយចាំកិច្ចបន្តទៀតយើងនឹងទីមកបរិយគុណផ្ដល់ឱកាសណាជាធម្មកថាតសំគួរតាមពេលវេលាដែលអាចបច្ចុប្បន្នពួកការសត្វប្រមាចលោកាទុកតៃសហបតៃកតញ្ញលីអនទិព្វរាមអាយាចថាសំតៃភក្តតប្រាជកជាពីការទេសទុកធម្មយ៉ាងហាក់នោះកម្មបានបច្ចៀងសធម៌អភិរិញវិញ្ញាណចាក់កាយយ៉ាងសុតៃចាក់បទយ៉ាងអភិធម្មចំបានអកោដាក់យកតចាក់ទុសជាតដាងតពោទិយយបរិស័យយៈមច្ឆេហើយជាសពតអគ្នាទេណាបាទបងសូមចែកយកយកទាំងអស់គ្នាផ្ទៀងសពតាស្ដាប់ពធដោយសេចក្ដីគោរពទាំងអស់គ្នាសូមអនុមោទិនីសូមដល់ទៀតផងណាសូមអនុមោទិនីហេតុអីបានជាចេះតែចង់ថាតិចតិចបងចាំអរគុណពីលោកកោធនាមមាននិយាយលឺឮលោកកោធចង់បានបងទៅពេលឲ្យអនុមោទនាធ្វើខ្សឹបខ្សឹបទៅដូចខ្លួនឯងទៅរួមល្អណាស់អញ្ចឹងបងចង់និយាយទេបើដូចអញ្ចឹងឯងនៅតែស្ដាំថាអត់ទេចង់និយាយទេប៉ុន្តែនិយាយរួចហើយបងចង់និយាយហើយចង់ដាក់មីក្រូបងចាំអត់អីពេលនេះសូមសូរីសូមអនុមោទនាស្ដាប់ពធទាំងអស់គ្នាម្ដងទៀតមែនយោសូមអនុមោទនីបងណាបងបងមិនព្រមម្ដងទៀតបាទណាបងស្ដាប់ណាបងណាមិញអោយស្ដាប់អនុមោទនាឲ្យស្ដាប់ហ្នឹងណាតាមនិយាយណាអរគុណចាំចាំណាយយេចាំចាំមកអត់ប៉ះគ្នាទេមកចាំបើគ្នាបើគ្នាចាំមើលចាំណាយយេចាំណាសូមថ្វាយបង្គំព្រះរតនត្រ័យដោយសេចក្តីគោរពជ្រះថ្លាសូមថ្វាយបង្គំគុណចាស់បញ្ញាវិសាលោដោយសេចក្តីជ្រះថ្លាសូមចម្រើនពរញាតិញោមទាំងអស់គ្នាដោយសេចក្តីគោរពអានពិសេសសម្រាប់ពូញោមចាក់បុណ្យកម្មបិណ្ឌវេនទី13បងដែលបានប្រកបធ្វើនៅក្នុងថ្ងៃនេះថ្ងៃ13រោចខែភទ្របទឆ្នាំរោងឆស័កពុទ្ធសករាជ2568ត្រូវនៅថ្ងៃច័ន្ទនៅទី30ខែកញ្ញាឆ្នាំ2024ហើយបងកាន់បិណ្ឌឆ្នាំនេះ
ពេលទី13នេះមានអ្នកស្ដាប់បទឧបាសកសំសាទឧបាសិកាសុនវីព្រមទាំងកូនកូនឧបាសកសានសួងឧបាសិកាអងវៃព្រមទាំងកូនចៅឧបាសកឈៀងហួតឧបាសិកាឈៀងជ្រឹបនិងកូនកូនអត់ទាន់នៅចៅទេបងមានណាអោអត់អីទេត្រូវផ្លេចទេអត់អីក៏មិនផ្លេចចៅទេបងហើយដល់ឃើញខ្ញុំចាប់មកហើយអូបានបាញ់មិនអើបើបើដូចបានឡើងចឹងញោមបាសអសានសួរខាងនេះរួមជាមួយញោមសោមសានណាអត់ញោមម្នាក់ឯងទេអត់ទេអត់ញោមម្នាក់ឯងចាឲ្យខ្លួនណាកម្មបិណ្ឌវេនទី13ចុងចុងកម្មវិធីបន់ជុំបិណ្ឌកម្មបិណ្ឌជុំបិណ្ឌផងដែរណាហើយនៅទី14មួយទៀតថ្ងៃស្អែកហ្នឹងវេនអ្នកណាគេថ្ងៃស្អែកបាទស្អែកវេនរួមស្អែកហើយថ្ងៃ15រោចត្រូវនៅថ្ងៃពុទ្ធណាទី2បាទខែខែអីញ៉ាំខែតោអីតោឡាតោឡាកតោលាបងតោលាគេមិនសេលផងទេតោឡាខែតោឡាបងតោឡាដល់ទៅពេលខែមីនាទៅអមីនាវិញនឹងមកពីណាណែណាចង់មកបាទមកពីគេអានចាំចាំណែអដឹងញាតិញោមបើយើងរៀនអង់គ្លេសពេលយើងអានយើងអានតាមអក្សរនៅមុខមែនណាអក្សរណានៅមុខគឺអានយកភ្ជាប់មកពីណាមកគេថាខ្មែរយើងដូចគ្នាអញ្ចឹងយើងអានភ្ជាប់ស្រៈនៅមុខអព្យញ្ជនៈនៅមុខតើព្យញ្ជនៈនៅមុខជាសំឡេងអីអញ្ចឹងណាណែព្រោះយើងអានកោសឡាហើយលោដាក់ត្រាគួរតែអានលីមិនអញ្ចឹងប៉ុន្តែមិនក៏អានឡាចេះសនោះសំឡេងអីសនោះសំឡេងអីឃើញទេណាអញ្ចឹងត្រូវអានតាមជញ្ជនៈខាងដើមហ្នឹងជប់ហ្នឹងណាអានកោសឡាអញ្ចឹងទៅចុះសត្វលីមិនក៏អានសត្វឡាផងទៅណាអូមកវាអានមានសត្វត្រាក់ជញ្ជនៈអីនៅមុខរតវីហ្នឹងអញ្ចឹងដូចសាឡាមិនបានសាលាណែទៅយ៉ាងដែរតែនិយាយទៅចាអញ្ចឹងមានរឿងទៀតហើយលោកធម្មយុត្តលោកមហានិកាយយើងអានណែកោសាឡាធម្មីណែដល់ពេលធម្មយុត្តកោសាឡាធម្មាធម្មាចូលទៀតទៅចូលមហានិកាយសួរធម្មយុត្តថាពងទាហ្នឹងណាតោដល់ត្រាអាគេអានឌីសពៈឌីមិនសពៈទាទេសពៈឌីមហានិកាយសួរចឹងមិនសួរធោសួរសពៈឌីចុះពងទាមិនក៏អានពងទាដែរតើហើយធម្មយុត្តថាហៅពងទាអីអើហៅពងទាគេហៅពងទាមកប្រទេសអីហៅពងទាទៅឯងណែ
ហើយដល់ពេលធម្មយុទ្ធគេសួរវិញហ៎គេសួរថាចោកោតលាអានកោតលាធម្មាចតុមាទៅកំអានតុមាទៅទៅហើយខ្ញុំសួរណាកោតលាធម្មាអញ្ចឹងនេះនេះអតុមាមិនកំអានតុមាទេទៅអញ្ចឹងបើថាពេលខ្លះយើងអានភាសាហ្នឹងឯងគឺយើងអានទៅតាមភាសាជនៈនៅមុខអញ្ចឹងទៅណាដូចខែនេះខែតុលាខែតុលាខែក្រោយខែក្រោយអូមកទៀតចាំបងនិយាយពីជុំបិណ្ឌហ្នឹងមិនណានិយាយពីជុំបិណ្ឌថ្ងៃទី2ខែតុលាតែខែនេះខែក្រមុំអត់ដាច់ហើយនេះខែនេះស្លាប់ក្រមុំហើយខែកញ្ញានេះស្លាប់ហ្នឹងហើយដាច់ហើយដាច់ហើយនេះស្លាប់ខែហ្នឹងណាដាច់ខែហ្នឹងណាហើយបនកាន់បិណ្ឌញោមឆ្នាំនេះពីអ្នកគ្រូសានេះគឺនិយាយពីរឿងវេនចង្ហាន់ពេលព្រឹកនៅទៅពីគ្រូសាហ្នឹងឯងរងហ្នឹងបងអញ្ចឹងណាវេនចង្ហាន់ប្រសងចាំ7ថ្ងៃក្នុងមួយសប្តាហ៍ហ្នឹងដល់សល់2គ្រួសារនេះបាទសក់បានសួរបាទទីកាអង្គម៉ៅហ្នឹងពេលវេនប្រចាំព្រឹកថ្ងៃចាំទៅវេនគ្នាហ្នឹងហើយបាទសក់សំសាបាទទីកាសុនល្វីហ្នឹងវេនពេលព្រឹកប្រចាំថ្ងៃសៅរ៍បងប្រចាំថ្ងៃសៅរ៍ហើយមកធ្វើបងកម្មបិណ្ឌរួមគ្នាទៀតបងហើយញាតិញោមថ្ងៃនេះថ្ងៃច័ន្ទប៉ុន្តែបានអ្នកមកវត្តច្រើនតើតែជាអត់បានមកធ្វើការតាមបានយកមកវត្តសូមសម្រាប់ផងសូមសម្រាប់ហើយសូមសម្រាប់មកពេលដែរហ្នឹងហើយសម្រាប់បនវាមកអញ្ចឹងហ្នឹងលុយធ្វើការមួយថ្ងៃទិញជីវិតអត់បានអត់បានតែបនទិញជីវិតបានល្អតើបងសូមតបកម្មវិធីបនកាន់បិណ្ឌសំដែងរាល់ថ្ងៃអត់ដែលមានថ្ងៃណាដែលសម្រាប់អត់ដែលមានថ្ងៃណាខានទេគឺសំដែងរាល់ថ្ងៃពេកច្រើនយ៉ាងណាទៅតាមពេលវេលាអាថ្ងៃនេះមិននិយាយពីបនកម្មបិណ្ឌទេយ៉ាងណាបើមានពេលចាំនិយាយខាងចុងបន្តិចតែនឹកឃើញញោមដៃច្រើនតែលក់ដូរនៅផ្សារនឹកឃើញធនអ្នកលក់ដូរបងអ្នកធ្វើជំនួយជួយដូរទិញទំនិញចូលលក់ទំនិញចេញណាបងណាប្រសោតព្រះអង្គម្ដែងចាប់តាក់តងទៅជាមួយនឹងអ្នកផ្សារក្នុងបតមៈបាបនិកសោតពីអង្គត្រនិកាយតេកនិបាតបេតភា41ពោ35ហើយនឹងទុគយៈបាបនិកសោតបេតភាតែសម្មួយដែរពោ37បាទតែលើតិចមកទេព្រះអង្គទ្រង់សម្ដែងអំពីអ្នកផ្សារបាទបតមៈបាបនិកសោតវាសែសម្មួយពោ35ហ្នឹងព្រះអង្គសម្ដែងអំពីអ្នកផ្សារប្រកបដោយអង្គ3រមែងមិនគួបាននៅភោគៈនិងរមែងมันអាចធ្វើឲ្យពកដែលបានហើយនឹងចម្រើនឡើងបានទេពកដែលបានហើយនឹងក៏អាចចម្រើនឡើងដែរហើយអ្នកផ្សារពាក្យថាផ្សារសរសេរយ៉ាងម៉េចដែរខ្ញុំចា
យកចាក់ខោផ្សាអត់សេពេញទួលណាសេអសោផ្សាហ្នឹងផលយើងសស្រារោទៅផ្សាអូមានរបាយមានរោដែរអត់យកផ្សាផ្សាមានមានសេបាន2ណាអើផ្សារមួយផ្សារផ្សារផ្សេងផ្សេងផ្សារអត់រោផ្សារបាទណែដូចមីអញ្ចឹងណាញោមឪពុកមីអីហ្នឹងឪពុកមីហ្នឹងអត់មានរោទេណាតែសរសេររោមីតាមរោរឿងហើយវងមីមីអរៈហ្នឹងប្រែថាពីតបៀនមីមីអរៈហ្នឹងប្រែថាពីតបៀនណែតែបើមីតទេទេបាលីប្រែថាកុំមីកុំមីអនុសាវរីយ៍នេះហ្នឹងកុំកុំតនអើជឿដោយក្រន់តែអឺដោយតាមគ្នាណាកុំតនអើជឿដោយធ្វើតាមគ្នាណាមីអនុសាវរីយ៍នេះកុំតនអើជឿដោយអឺស្ដាប់តាមគេអនុស័កហ្នឹងគឺថាស្ដាប់ជាបន្តបន្តស្ដាប់តាមគេអញ្ចឹងកុំឲ្យតន់ឲ្យជឿតែមិនមែនមិនឲ្យស្ដាប់ទេស្ដាប់ទៅប៉ុន្តែយកទៅពិចារណាថាមិនឲ្យជឿហើយមីរៈហ្នឹងប្រែតើបៀតបៀនវិញហើយផ្សារៈហ្នឹងមានន័យថាជាទីកន្លែងដែលលក់ទំនិញមានតូបតូចធំអីលក់ទំនិញអីអញ្ចឹងទៅណាហើយដោយញោមលក់នៅហើយទៅអញ្ចឹងមានតូបមានអីគេមានរោងមានអីគេតូចធំអីចឹងទៅផ្សាររ៉ាហើយផ្សារអត់រ៉ាផ្សារអត់រោអត់ហឹងផ្សារដែកផ្សារមុខតំបៅមុខរបួងអីខ្លោចផ្សារក្តៅផ្សារក្នុងចិត្តឈឺផ្សារអីចឹងទៅណាអាហ្នឹងគឺអត់មានរោទេបងយ៉ាងបងត្រង់សំដែងនៅក្នុងបាធម្មបាបនិកសូនហ្នឹងគឺបងត្រង់សំដែងថាអ្នកផ្សារដែលប្រកបឲ្យអង្គ3ហ្នឹងมันគួរបាននៅភោគៈมันគួរបានត្រង់សម្បត្តិទេណាទី1มันចាត់ចែងការងារដោយយកចិត្តទុកដាក់ក្នុងពុព្វនហសម័យទី2มันចាត់ចែងកិច្ចការងារដោយយកចិត្តទុកដាក់ក្នុងមជ្ឈិមតិកសម័យទី3មិនចាត់ចែងការងារដោយយកចិត្តទុកដាក់ក្នុងសាយនហៈសម័យនៅស្វាគ្នានឹងបុគ្គលខ្ជិលច្រអូសមិនចាត់ចែងការងារការងារដែលយើងធ្វើណាអ្នកផ្សារអ្នកប្រកបរបរទិញទំនិញចូលលក់ទំនិញចេញអីហ្នឹងណាណាមិនបានចាត់ចែងដោយយកចិត្តទុកដាក់ក្នុងកិច្ចការងាររបស់ឯងក្នុងពុព្វនហសម័យគឺក្នុងពេលព្រឹកអត់យកទៅទុកដាក់ក្នុងការចាត់ចែងទេជាសរោបរហូតដល់ពេលខ្លះអ្នកខ្លះទុករបស់ទៅលកុចអស់អត់មានមើលអីខ្ជិលនោះបងដល់ពេលទៅលក់ទៅតែអាហ្នឹងគឺមិនគួរបានទៅភោគៈទេមិនគួរចម្រើនឲ្យទ្រព្យសម្បត្តិទេបងហើយមជ្ឈិមតិកសម័យហ្នឹងគឺបានដល់ពេលថ្ងៃហ្នឹងយល់ណាមជ្ឈិមតិកសម័យហ្នឹងណាអញ្ចឹងពេលថ្ងៃក៏អត់ចាត់ចែងការងារនៅបាយល្អដោយយកចិត្តទុកដាក់ដែរបងណាហើយសាយនហសម័យពេលល្ងាចມັນចាត់ចែងការងារដោយយកចិត្តទុកដាក់ក្នុង
ក្នុងសាយនហសម័យគឺក្នុងពេលល្ងាចដល់ពេលល្ងាចក៏មិនយកចិត្តទុកដាក់មើលការងារនោះដែរអត់ចាត់ចែងដល់ល្អទេអញ្ចឹងអ្នកផ្សារដែលប្រកបដោយអង្គ3នេះព្រះអង្គទ្រង់សម្ដែងថាមិនគួរបាននៅភពមិនគួរបានទ្រពទេហើយក៏មិនអាចធ្វើឲ្យទ្រពដែលកើតឡើងដែលមានហើយនោះចម្រើនឡើងតទៅទៀតបានដែរមានតែវិន័យទៅតែប៉ុណ្ណោះបងអញ្ចឹងសង្ខេបណាបងហើយនៅក្នុងទុតិយបាបនិកសោតបេដភិ41ដែរទពោ37ណាព្រះអង្គទ្រង់សម្ដែងអំពីអ្នកផ្សារប្រកបដោយធម៌3យ៉ាងມັນយូរប៉ុន្មានរមែងចម្រើនបរិបូរដោយភគៈទី1អ្នកផ្សារក្នុងលោកនេះជាអ្នកប្រកបដោយបញ្ញាចក្ខុទី2អ្នកផ្សារក្នុងលោកនេះជាអ្នកមានព្យាយាមដល់ប្រសើរទី3អ្នកផ្សារក្នុងលោកនេះជាអ្នកមាននៅទីពឹងដល់ប្រសើរហើយអ្នកដែលមិនបានលក់ដូរអីក៏អាចស្ដាប់បានដែរណាតែមិនមែនបានតែអ្នកលក់ដូរទេណាអញ្ចឹងអ្នកផ្សារដែលមាននៅបញ្ញាចក្ខុមានន័យថាយ៉ាងម៉េចដែរបងក្នុងព្រះសូត្រនេះព្រះអង្គទ្រង់សម្ដែងថាអ្នកផ្សារដែលមាននៅបញ្ញាចក្ខុគឺបានដល់អ្នកផ្សារដែលស្គាល់នៅទំនិញណាខ្ញុំសារស្គាល់ទំនិញស្គាល់មុខទំនិញស្គាល់ទំនិញថាទំនិញនេះអាចទិញមកថ្លៃប៉ុណ្ណេះហើយពេលដែលអាចលក់វិញថ្លៃប៉ុណ្ណេះតម្លៃទំនិញប៉ុណ្ណេះនេះបានចំណេញប៉ុណ្ណេះណាហ្នឹងគេថាមានបញ្ញាចក្ខុដល់ទីនេះណាមិនមែនសំដៅដល់បញ្ញាចក្ខុត្រាស់ដឹងនៅសច្ចធម៌ទេបញ្ញាចក្ខុហ្នឹងគឺសំដៅដល់អ្នកផ្សារដែលស្គាល់ទំនិញជាការពិតណាស់ញាតិញោមបើសិនជាអ្នកផ្សារអ្នកលក់ដូរមិនស្គាល់ទំនិញទេកិច្ចការងាររងស៊ីនោះប្រកបជាបរាជ័យហើយណែណែអត់ស្គាល់ថាអស់នេះទំនិញនេះពេលដែលទិញមកដល់ឯងតើអាចលក់ដូរឯដាច់មានគេចូលចិត្តដែរឬក៏អត់ហើយទីផ្សារនៅទីផ្សារហ្នឹងតើគេលក់ចេញទៅពីប្រមាណហើយគួរទិញចូលមកតម្លៃប្រមាណហ្នឹងហើយបើសិនជាមិនច្បាស់លាស់នៅក្នុងមុខតំណែងហ្នឹងទេទិញមកថ្លៃប៉ុន្តែលក់ទៅថោកហ្នឹងលក់អត់បានថ្លៃវល់របស់ហ្នឹងទីផ្សារគឺវាតម្លៃប៉ុណ្្នឹងប៉ុន្តែពេលយើងទៅទិញយើងអត់ដឹងអញ្ចឹងទិញមកថ្លៃពេលលក់ទៅវិញអោអានឹងលឿនណាហ្នឹងឆាប់បាត់មុខពីផ្សារឆាប់បាត់មុខតែអីវ៉ោអស់ដើមហ្នឹងហ្នឹងដល់ដល់មកច្រើនហ្នឹងគេថាមិនស្គាល់តំណែងអត់មាននៅបញ្ញាចក្ខុទេអត់មានម្យ៉ាងទៀតគេហៅថាទស្សនវិស័យគេថាអត់បានប្រមើលមើលទៅលើទីផ្សារហ្នឹងតើគួរជួយដូរនៅតំណែងណាតំណែងអីណាបងខ្ញុំបាទសក់សានសួងថ្ងៃមុនលុយញ៉ៃល្អល្អពីរឿងលក់ដូរហ្នឹងតែកាលពីមុនលក់របស់របរអីហ្នឹងប្រហែលប្រមាណកេះច្រើនណាឆ្នាំមុនចាសត្វតាឆ្នាំមុនសត្វតាស្អីតឡានតឡានវ៉ែនណាបាទឥឡូវលើកថាលក់ប្រមាណកេះលក់ដាច់គាត់ហ្នឹងមូលហេតុហ្នឹងទី1មនុស្សលក់ច្រើនមិនដូចមុនទេទី2អ្នករលុយចាយលុយក៏ងាយ
ទេពោះសពថ្ងៃលុយពិបាកចាយបន្តិចពោះឆាប់អស់របស់មកថ្លៃណែមកថ្លៃ35សេនៅឡើងខ្ញុំសង្កេតញាតិខ្ញុំមើលទៅលើអ្នកផ្សារបើមើលពើដំណាមអ្នកលក់នៅក្នុងផ្សារដូចនៅប្រទេសកម្ពុជាយើងញាតិខ្ញុំឃើញហើយថ្ងៃមិនមែនជារឿងអកំបាំងអីទេតាមបណ្ដាញសង្គមអីហ្នឹងផ្សារខ្លះផ្សារធំធំប៉ុន្តែមានអ្នកលក់អត់អ្នកទិញអត់មានណាហើយអតោកជួលគេហ្នឹងដាច់ខែអ្នកឯងលក់ដាច់ក៏ឲ្យលុយអ្នកឯងលក់ដាច់ក៏ឲ្យលុយដែរដល់ក៏មានលុយហ្នឹងហ្នឹងហើយអត់មានថាអូលក់មិនដាច់ចឹងសុំអត់ឲ្យលុយបានទេអត់ទេហ្នឹងប៉ុន្តែមើលទៅកំសត់ហ្នឹងញាតិញោមគួយមានអ្នកលក់អត់មានអ្នកទិញដាំហត់ហើយយកលក់មិនដាច់ទៀតណ៎ដាំហត់ហើយយកលក់មិនដាច់ទៀតណ៎បាទបាទប្រឡងរបស់សត្វចឹងចំណុចទី1នេះសំខាន់ណាស់ញាតិញោមអឺដល់បើយើងនិយាយពីអ្នករៀនសពថ្ងៃគេរៀនខាង marketing ហ្នឹងណាគេរៀនខាងទីផ្សារហ្នឹងគឺថាតំបន់ណាដែលយើងគួររោស៊ីហើយតំបន់ហ្នឹងតើមនុស្សចូលចិត្តអីចូលចិត្តប្រើប្រាស់របស់អីឬក៏ចូលចិត្តហូបអីអានឹងបានគេឆ្លៀសវៃអញ្ចឹងទៅគេអាចដឹងពីចំនួនមនុស្សគេអាចដឹងអំពីបរិមាណនៃតម្រូវការរបស់មនុស្សអញ្ចឹងទៅគេបើមួយរបស់រោស៊ីអញ្ចឹងដែរណាដឹងនិយាយពីស្គាល់តំណែងនេះមានបញ្ញាចក្ខុនេះបើអត់មានទេអាជឿជាក់ថាអត់យូរទេអ្នកលក់ហ្នឹងអត់យូរទេអញ្ចឹងណាអាយបាច់ចាំនៅកម្ពុជាអីយើងនៅតែអូស្ត្រាលីនេះដូចគ្នាដែរឃើញទេលក់ទៅបើបកបោរបស់លក់ដងគេទៅ4 5ខែបាត់ដែរបាត់មកហើយពួកអត់ដើមហើយបាយរត់ទៅគេអានឹងអំពីអត់មានបញ្ញាចែកខុសដែរហើយអត់យល់ដឹងអំពីទីផ្សារហ្នឹងអត់យល់ដឹងពីតំណែងហ្នឹងបងណាហើយទី2អ្នកផ្សារហ្នឹងមានព្យាយាមដល់ប្រសើរពេលថាមានព្យាយាមដល់ប្រសើរនេះគឺឈាវឆ្លៀសក្នុងការទិញតំណែងហើយនឹងលក់តំណែងណាឈាវឆ្លៀសណាគួរទិញតំណែងហ្នឹងតើជាយ៉ាងម៉េចឆ្លៀសក្នុងការនិយាយស្ដីក្នុងការទិញដូរហ្នឹងមិនមែនគេលក់ប៉ុណ្ណាទិញប៉ុណ្ណឹងអត់មានតថ្លៃទេទោះចរិតអ្នកមានអ្នកខ្លះអត់ទេអត់តថ្លៃទេអ្នកឯងលក់ប៉ុន្មានទិញប៉ុណ្ណឹងហ៎អត់ទេអញ្ចឹងឆ្លៀសវ័យក្នុងការទិញតំណែងនិងលក់តំណែងព្រោះថាបើសិនជាយើងមិនឆ្លៀសវ័យទេដូចបានបញ្ជាក់ទី1អញ្ចឹងថាប្រកបជាខាតទុនហើយប្រកបជាខាតដើមហើយបងហ្នឹងអញ្ចឹងនៅពេលដែលអ្នកផ្សារឆ្លៀសវ័យក្នុងការទិញតំណែងចូលហើយនៅលក់តំណែងចេញអាហ្នឹងនឹងបានចំណេញច្រើនណែនៅបានចំណេញច្រើនតែមិនមែនក្នុងនៃនិយាយកុហកនោះទេណាញាតិញោមអ្នកខ្លះគេថារោស៊ីលក់ដូរបើមិនកុហកផ្សំខ្លះវាមិនបានចំណេញច្រើនទេហើយសួរថាហេតុអីបានជាចាំបាច់កុហកផ្សំទៅអីបើយើងនិយាយធម្មតាទៅយើងមិនបាច់ទៅកុហកគេអីសំបីតែរបស់ដែលយើងទិញមក10ដុល្លារយើងលក់20 30ដុល្លារក៏លក់តម្រេចយើងតើបើមកទិញមក10ដុល្លារលក់15ដុល្លារពេលគេសុំចុះតម្លៃពី10បានណាព្រោះខ្ញុំលក់មកកើតទៅខ្ញុំទិញមក14ហើយណាខ្ញុំលក់បានគ្នាតែ1ណាតែទិញតែ10តើអញ្ចឹងបើយើងមិននិយាយឲ្យលក់មិនលក់ក៏តាមតែយើងដឹងដែរថាលក់អត់បានលក់មិនបានក៏ហើយទៅអេយកក៏យកក៏ហើយទៅខ្ញុំអត់លក់ទេពី10ដល់
វាចាប់បាត់ហើយណាក៏មកបន្ថែមតែខ្ញុំទី14ហ្នឹងណាគេអត់សួរប្រាប់ដែរគេអត់សួរមកប្រាប់ដែរណាអានឹងនៅលើភាពឆ្លៀសវៃរបស់យើងទេអញ្ចឹងបានអ្នកខ្លះគេថាអូរូស៊ីលក់ដូចយើងតែសាសិលបង្កើតទេតាមពិតមកពីយើងដែរបងមកពីយើងដែរបើយើងរូស៊ីស្មោះត្រង់យើងលក់ដូរទៅបីថាយើងលក់តម្លៃចង់បានចំណេញប៉ុណ្ណាក៏វាជាសិទ្ធិរបស់យើងតើយើងនៅរូស៊ីតែសំខាន់យើងក៏អោយតែនិយាយកុហកគេទៅបើគេតថ្លៃយើងគួរលក់ក៏លក់ទៅបើមិនគួរលក់ទៅក៏ហីទៅមិនបាច់ថាយើងពីងប៉ានេះប៉ុណ្ណោះអីណាប៉ុន្តែយើងមិនចឹងណាចង់តែអោយគេជឿទៅដើម្បីលក់បានថ្លៃលក់បានថ្លៃហ្នឹងហើយចឹងរក្សាសិលបានទៅអត់អីទេយើងលក់ដូរហ្នឹងនោះណាហើយបើថាទៅទិញនៅទិញអីបាននៅផ្សារថ្ងៃអាទិត្យនៅត្រង់នេះបើចង់បានតម្លៃថោកទៅអាគិតគេបាត់ទៅមានគឺឡៃឡុងណាដល់ពេលគេឡៃឡុងហ្នឹងបន្លែមកបាច់5ដុល្លារគេលក់តែ2ដុល្លារទេគឺមកដល់ទៅលបចោលបើមិនលក់ដែរបើលក់យកដល់ពេលបោះចោលអានោះរបស់ខ្លះទេណាបើរបស់ខ្លះអត់បោះចោលទេມັນប្រយ័ត្នរបស់ត្រូវស្ការដល់ទៅបើគេថាកូនរួមទៀតលក់សប្តាហ៍ក្រោយទៀតពោណាដល់ពេលថាអ្នកផ្សារមានព្យាយាមដល់ប្រសើរគឺឈ្លៀវឈ្លះក្នុងការទិញទំនិញចូលនិងលក់ទំនិញចេញអាហ្នឹងគឺរត់ត្រូវបានច្រើនលឿនហើយបងហើយទី3អ្នកផ្សារក្នុងនោះនេះមាននៅទីពឹងដល់ប្រសើរពាក្យថាមានទីពឹងដល់ប្រសើរក្នុងទីនេះគឺលោកសំដែងអំពីអ្នកផ្សារនោះស្គាល់អ្នកធំស្គាល់ថាប្តីឬក៏ថាប្តីបុត្រឬក៏ស្គាល់ថាមានទ្រព្យធនធានអញ្ចឹងទៅតែពួកកហបប្តីកហបប្តីបុត្រឬក៏ពួកដែលមានទ្រព្យធនធានច្រើនហ្នឹងគេឃើញថាអ្នកផ្សារនោះឯងមានបញ្ញាចាក់ខោកមានការព្យាយាមអាចចិញ្ចឹមប្រពន្ធកូនអាចចិញ្ចឹមគ្រួសារបានល្អអញ្ចឹងទៅគេຕົកចិត្តអញ្ចឹងគេហៅមកឲ្យទ្របគេថាណែអ្នកឯងយកទ្របប៉ុណ្ណេះទៅណែទៅចិញ្ចឹមប្រពន្ធកូនក៏ឬក៏យកដើមទុនប៉ុណ្ណេះយកទៅប្រកបមុខរបរទៅហើយអាចថាឲ្យខ្ញុំម្ដងមកកាលអញ្ចឹងទៅអាហ្នឹងគឺបើយើងនិយាយទៅរបៀបដូចអ្នកមានទ្រព្យហ្នឹងគេឲ្យដើមទុនរស់ស៊ីអញ្ចឹងហើយគេប្រាប់ថាបើរោបានមកក៏ចែកគេខ្លះទៅណែគេមិនទៀមទីអីយកតែពិបាកទេនៅព្រោះគេឃើញអ្នកផ្សារនឹងឯងមានបញ្ញាមានភាពឆ្លៀងវៃមានការព្យាយាមល្អអញ្ចឹងទៅណាហ្នឹងគេឲ្យដើមទុនរស់ស៊ីទៀតតោះមករស់បានកុំភ្លេចគេកុំភ្លេចគុណគេចែកជាខ្លះទៅអញ្ចឹងព្រះអង្គទ្រង់សម្ដែងថាអ្នកផ្សារដែលប្រកបដោយធម៌បីយ៉ាងនេះឯងណាទី1មានបញ្ញាចក្ខុទី2មានព្យាយាមដល់ប្រសើរទី3មានទីពឹងដល់ប្រសើររមែងបាននៅភោគៈបាននៅទ្រព្យសម្បត្តិមិនយូរប្រហែលទេព្រោះគឺរមែងមានបានហើយបងហើយអាត្មាភ្ជាប់ប្រសូតមួយទៀតផ្សេងផ្សេងដើម្បីឲ្យញាតិញោមស្ដាប់បន្ថែមទៀតនៅក្នុងវគ្គនិច្ចសូត្របងវគ្គនិច្ចសូត្រនេះគឺសំដែងពីការធ្វើជំនួយជួយដូរដល់ទៅអង្គត្រនិកាយចតុកនិបាតណាបងនៅដល់ភាគ42ណាទពួរ200បងវានិច្ចសោតព្រះអង្គទ្រង់សម្ដែងពីការជួញដូរដល់កាលនោះព្រះសារីបុត្រចូលទៅថ្វាយបង្គំព្រះសម្មាសម្ពុទ្ធហើយទូលសួរព្រះអង្គថាបបិទ្ធព្រះអង្គបានចម្រើន
ហេតុបីម្ដេចបច្ច័យដោយម្ដេចដែលនាំឲ្យតំណែងណានាំឲ្យចំនួននាំឲ្យចំនួនដែលមានសភាពដូចនោះប្រកបដោយសភាពដូចនោះដែលគេប្រកបទៅហើយមានតែខាតតុនជាប្រកបដែរញញោមស្ដាប់សំណួរនោះឲ្យតន់ណាបងព្រះស្រីបុត្រលោកសួរអញ្ចឹងហេតុដោយម្ដេចបច្ច័យដោយម្ដេចដែលនាំឲ្យចំនួនចំនួនឬក៏តំណែងហ្នឹងដែលបុគ្គលប្រកបទៅហើយមានតែខាតតុនជាប្រកបដែរបបិទ្ធព្រះអង្គបានចម្រើនហេតុដោយម្ដេចបច្ច័យដោយម្ដេចដែលនាំឲ្យតំណែងបែបនោះឬក៏ចំនួនបែបនោះដែលបុគ្គលប្រកបទៅហើយมันបានចំណេញតាមបំណងទេมันបានចំណេញតាមបំណងទេនោះទី2ណាហើយទី3ព្រះស្រីពុទ្ធសួរថាបបិទ្ធព្រះអង្គបានចម្រើនហេតុដោយម្ដេចបច្ច័យដោយម្ដេចដែលនាំឲ្យតំណែងបែបនោះណាចំនួនបែបនោះដែលបុគ្គលប្រកបទៅហើយបានចំណេញដោយបំណងណាបានចំណេញឬក៏មានចំណេញដោយបំណងហើយទី4ព្រះស្រីពុទ្ធសួរថាបបិទ្ធព្រះអង្គបានចម្រើនហេតុដោយម្ដេចបច្ច័យដោយម្ដេចដែលនាំឲ្យតំណែងនាំឲ្យចំនួនបែបនោះរបស់បុគ្គលពួកខ្លះក្នុងនោះនេះដែលប្រកបទៅហើយបានចំណែងលើសពីបំណងមាន4ចំណុចណាស់ព្រះសម្មាសម្ពុទ្ធព្រះអង្គឆ្លើយថាមនេសរិបុត្របុគ្គលពួកខ្លះក្នុងលោកនេះចូលទៅសមណៈព្រាហ្មណ៍ហើយបវារណាថាចូលប្រាប់នៅបច្ច័យណាមួយបើសមណៈឬក៏ព្រាហ្មណ៍ត្រូវការនៅសម្ពុទ្ធជីវរឬក៏ត្រូវការនៅចង្ហាន់បិណ្ឌបាតត្រូវការនៅសេនាសនៈកិលានៅបច្ច័យអញ្ចឹងឲ្យប្រាប់ហ្នឹងគឺបវរណានៅបច្ច័យណាហើយពេលដែលលោកត្រូវការអត់ប្រកេនខ្ញុំដូចញាតិញោមចូលមកបវរណាប្រសងអញ្ចឹងមកវត្តអញ្ចឹងទៅជ្រះថ្លាជាមួយព្រះសង្ឃអញ្ចឹងទៅក៏បវរណាដល់គុណចាស់ខ្ញុំណាសូមបវរណានៅសម្ពុទ្ធជាវរចុះបើត្រូវការពេលណាចាំប្រាប់ខ្ញុំណាពេលដែលលោកត្រូវការប្រាប់ញោមទៅញោមគាត់ថាអូអត់មានប្រគេនទេគុណចាស់ហើយឃើញទេណាកាលដែលបវរណាដូចជ្រះថ្លាណាអញ្ចឹងណាដល់ដល់ពេលលោកត្រូវការប្រាប់ទៅអត់មានអីប្រគេនលោកទេអញ្ចឹងឃើញខកបំណងទេឃើញអោយព្រះជាកខកបំណងទេព្រោះលោកប្រាប់ញោមដោយសារតែញោមបវរណាតើលោកមិនមែនចង់បានរបស់ញោមដោយមិនមានការអនុញ្ញាតពីញោមទេណាឃើញទេអញ្ចឹងដល់ពេលលោកត្រូវការប្រាប់ទៅអត់យកមកប្រគេនលោកទេណាពេលខ្លះក៏កើតដល់ចិត្តកំណាញ់ទៅក៏កើតគិតថាប្រគេនថាជ្រះថ្លាប៉ុន្តែឥឡូវដូចជាលែងជ្រះថ្លាទៅអត់ប្រគេនលោកអញ្ចឹងបុគ្គលនោះបើជីវិតមើលមានតែស្លាប់ពីជាតិនេះទៅកើតជាមនុស្សវិញកើតជាតិណាណាជួយដោគឺមានតែខាត់មានតែខាត់ទុនរហូតបងអានោះពួយខាត់ពួយអញ្ចឹងដែរខ្ញុំណាហើយពួយខាត់អញ្ចឹងមិនអាចមករកស្មារតីអង្គចាក់ទឹកហើយរស់ស៊ីមានបានវិញគឺអត់ទេណាណាមិនអាចទៅរកលោកប្រកែអាណាណាស្រោចទឹកដោះព្រោះលើករាសីណាឲ្យរស់ស៊ីមានបានអត់ទេព្រោះយើងសន្សំពួយខាត់មកហើយណាសន្សំពួយខាត់មកហើយបងអបអររបស់រោស៊ីអីលក់ចេញទិញចូលអីហ្នឹងគឺតែងតែខាតទុនរហូតនឹងឯងអាហ្នឹងមកពីបវរណាហើយមិនព្រមប្រគេនមិនព្រមឲ្យចារឿង
សន្យាណាញាតិញោមអាសូមផ្ដាំណាញាតិញោមញោមសូមផ្ដាំណាបើសិនជាយើងចង់ធ្វើបុណ្យអ្វីមួយយើងមិនចាំបាច់សន្យាទេបើមានធ្វើទៅតែបើអត់មានទេក៏ឲ្យទៅកុំឲ្យបវារណាកូនចាស់មកអីទេណែចាំខែក្រោយខ្ញុំណែប្រគេនរបស់ប្រើនេះនោះត្រឹមជើងមកសម្រាប់ឲ្យជើងទៅឧទាហរណ៍ណាយល់ដល់ទៅពេលខែក្រោយខ្ញុំយកណែត្រឹមជើងថាប្រគេននោះអូអត់ទេអត់មានអីទេតែណែអត់បានប្រគេនទេណែហើយលោកនោះសង្ឃឹមដែរណាលើតែឆ្នាំខែក្រោយបានមកសម្រាប់ដែរណែនេះគឺចង់និយាយថាបើយើងមានយើងធ្វើទៅកុំឲ្យសន្យាតែយើងសន្យាពេលខ្លះអត់ធ្វើទេបងអារឿងសន្យាមិនធ្វើណាគ្រោះថ្នាក់ដល់ខ្លួនឯងពេលតែគ្រោះថ្នាក់មានន័យថាយើងសន្សំអាពួយខាតហ្នឹងឯងបងសន្សំពួយខាតហ្នឹងបងយកតោះនេះញោមមកអត់ទេអត់ញោមណាតាត្រូវហើយនឹងហើយថាមិនធ្វើមិនធ្វើគឺមិនធ្វើហើយតែបើថាធ្វើគឺធ្វើនឹងហើយត្រូវហើយខ្ញុំមិនថាអ្នកញាតិតទៅដល់ជីវិតខ្ញុំនឹងណានចេះហត់ថាទៅទៅអត់ទៅអត់ទេត្រូវត្រូវហើយមិនឈឺយ៉ាងណាលោកវាទៅដែរតែខ្ញុំក៏អត់ខ្ញុំមិនចេះខកអីមួយប្រដៃហ្នឹងហ៎ណាមួយជឹកជាមួយតប៉ែហ្នឹងតែមកតានោះហកវិញណ៎គេណែបើគេយកបនហកវិញផ្សេងអូបនគេហកវិញហ្នឹងហើយអញ្ចឹងមកវិញមកខ្ញុំណាមកវិញមកមកវិញមកត្រឡប់មកវិញមកថាពូជខាទី1នេះគឺយើងបវរណាបច្ច័យ4 10វិខុសសង្ឃណាមួយហើយនេះយើងអត់បានប្រគេនតាមបំណងទេអាហ្នឹងគឺសន្សំពូជខាហើយក៏ទៀតណារងស៊ីខារហូតហើយទី2បពួលពូខ្លះបរិសស្ត្រីពូខ្លះក្នុងនោះនេះចូលតារោសវណ្ណព្រាមចូលត្រង់ប្រសងហើយបវរណាដោយបច្ច័យណាពេលដែលប្រសងត្រូវការប្រាប់អត់អោយតាមបំណងទេអត់អោយតាមបំណងទេឧទាហរណ៍ថាកូនចាស់ខ្ញុំកណាព្រះស្លាណាសូមបវរណាដែលត្រូវការនៅជីវៈអីប្រាប់ខ្ញុំណាខ្ញុំនៅប្រគេនមកត្រៃមកត្រៃមានប៉ុន្មានទៀតយោមាន3មានស្បង1ជពូ1សង្ខេតដៃ1ថាមកត្រៃហ្នឹងណាពេលដែលលោកត្រូវការលោកប្រាប់ខ្ញុំអាស្មាទៅជាប្រើប្រាស់របស់ចាស់ហើយឥឡូវត្រូវការរបស់ខ្ញុំប្រើម្ដងខ្ញុំបវរណាមកត្រៃថ្ងៃមុនណោះបងហើយខ្ញុំថាខ្ញុំណាងកាលមុនបវរណាមែនប៉ុន្តែឥឡូវដូចជាអត់មានលុយពេញទេឥឡូវខ្ញុំណាប្រគិនស្បង1ណាប្រគិនស្បង1មកប្រគិនទេប៉ុន្តែវាអត់មួយបំណងដែលបវរណាឯនោះអញ្ចឹងសន្សំពួយអត់បានដូចបំណងទេណែបានខ្លះប៉ុន្តែអត់បានដូចបំណងទេណែហើយជន់អីបវរណាសពតជាវត្តដល់ប្រសងប៉ុន្តែដល់ពេលលោកត្រូវការអត់ទេខ្ញុំណាអត់មានជាវត្តប្រគិនឥឡូវខ្ញុំណាប្រគិនញ៉ាំមកពេលហ៎គេដែរប្រគិនប្រគិនដែលធ្វើបុណ្យដែរប៉ុន្តែវាអត់បានដូចបំណងវាខុសបំណងអញ្ចឹងបកលនឹងបើតកើតណាស្លាប់វិជាតិនេះទៅតកើតជាតិខាងមុខបើកើតជាមនុស្សទៀតតកើតជាតិណាណាធ្វើចំនួនជួយដោគឺมันបានចំណេញដូចបំណងទេបើចង់បានចំណេញ5បានតែ2ចង់បានចំណេញ3បានតែ1អញ្ចឹងទៅបានដែរប៉ុន្តែវាអត់បានដូចបំណងទេយល់ហើយហ៎អូហើយទី3ខ្ញុំនៅស្មារតីស្រុកផ្លែផ្លែមកអស់មកហើយទី3បុគ្គលពួកខ្លះនៅលោកនេះ
បវរណាភិក្ខុសង្ឃហើយបវរណាសមណព្រាហ្មណ៍ហើយបវរណាដោយបច្ច័យណាមួយមានសម្ពុតជាវរឬក៏ចង្ហាន់បាត់បាត់ជាដើមពេលលោកត្រូវការបានប្រគេនដោយបំណងមែនអញ្ចឹងបុគ្គលនឹងស្លាប់ពីជាតិនេះទៅទៅកើតជាតិមុខបើកើតជាមនុស្សទៀតកើតជាតិណាណារោស៊ីវុរបរជួញដូរនឹងគឺថាបានចំណេញតាមបំណងមែនហ្នឹងហើយហើយនៅទី4បានចំណេញលើសពីបំណងទៀតបុគ្គលនឹងចូលទៅរោសប្រសង់ចូលទៅរោសសមណព្រាហ្មណ៍ជ្រះថ្លាបវរណានៅបច្ច័យណាហើយពេលដែលលោកត្រូវការលោកប្រាប់ទៅប្រគេនលើសពីការចង់បានរបស់លោកទៀតដឹងបុគ្គលហ្នឹងបើស្លាប់ពីជាតិនេះទៅកើតជាតិមុខទៀតកើតជាមនុស្សកើតជាតិណាណាប្រកបមុខរបរធ្វើចំនួនជឿនដោគឺបានចំណេញលើសពីបំណងដែលខ្លួនចង់បានណាដឹងព្រះអង្គទ្រង់សម្ដែងជាមួយព្រះស្រីវត្តខ្ញុំនៅស្វែងខេបខ្លីខ្លីមកដើម្បីឲ្យញាតិញោមកាត់យកចំណុចខ្លីខ្លីចាប់ចាំបងខ្ញុំថាចាំណាញាតិញោមណាអាចចាំទេបងអាចចាំបាទបងបើមិនចាំរៀនទៀតស្ដាប់ទៀតបងណាអញ្ចឹងរឿងជួយដូរចំណេញឬក៏ខាតខាតឬក៏ចំណេញឬក៏មានតែខាតឬក៏ចំណេញមិនដូចបំណងឬក៏ចំណេញដូចបំណងឬក៏ចំណេញលើសពីបំណងផងប្រាថ្នានោះគឺវាអាស្រ័យទៅលើខ្លួនឯងអ្នកសោះខ្លួនឯងទេណាអត់មានអ្នកណាជួយអ្នកណារួចទេញញុំអត់មានអ្នកណាធ្វើអ្នកណាទេត្រង់នឹងឯងដែលព្រះអង្គទ្រង់សម្ដែងថាសត្វលោកមានកម្មជារបស់ខ្លួនអ្នកធ្វើល្អបានល្អធ្វើអាក្រក់បានអាក្រក់ធ្វើយ៉ាងណាបានទទួលផលយ៉ាងចាំនោះឯងណាចង់ក្រោយអត់មានអីផុតពីនឹងទេបងកម្មសកតាហ្នឹងសត្វលោកគឺប្រព្រឹត្តទៅតាមកម្មដែលខ្លួនបានធ្វើនោះឯងបងណាហ្នឹងនិយាយពីអ្នកផ្សារហើយនឹងនិយាយពីការធ្វើជំនួយនឹងប៉ុណ្ណឹងទៅខ្ញុំថាញាតិញោមបានស្ដាប់ហើយយកទៅសិក្សាពីការណារបស់អ្នកគ្នាបងហើយនឹងការធ្វើបុណ្យកម្មបិណ្ឌយើងធ្វើបុណ្យមកទៅដល់បុព្វការីជនដែលបានចែកឋានទៅកាន់លោកកម្ពុជាហើយនោះយើងត្រូវធ្វើដោយយកចិត្តទុកដាក់ណាហើយនិយាយទៅយើងធ្វើកម្មវិធីបុណ្យមួយមួយជាពិសេសគឺបុណ្យកម្មបិណ្ឌនេះញាតិញោមអញ្ជើញមកវត្តពីមួយឆ្នាំទៅមួយឆ្នាំគឺយើងត្រូវយកពេលវេលាដើម្បីស្ដាប់ពធដើម្បីឲ្យយល់ដឹងទាំងអស់គ្នាទៅយើងធ្វើបន់បានបន់ច្រើនបងណាធ្វើបន់បានបន់ច្រើនទាំងអាមីសទានផងធម្មទានផងបងពេលដែលយើងចូលមកនមស្ការព្រះរតនត្រ័យបានបន់មួយចំណែកផ្សេងក្រោយយើងចូលមកថ្វាយបង្គំដោយកាយបានបន់មួយចំណែកផ្សេងយើងនមស្ការតាមវាចាដោយវាចាបានបន់មួយចំណែកផ្សេងយើងសំសិលបានបន់មួយចំណែកផ្សេងយើងស្ដាប់ប្រសាងបានប្រព្រឹត្តបានបន់មួយចំណែកផ្សេងយើងស្ដាប់ពធទេសនាបានបន់មួយចំណែកផ្សេងយើងវេផាត់ប្រគៀនប្រសាងចូលមកប្រគៀនប្រសាងដោយកាយបានបន់មួយចំណែកផ្សេងយើងមកទឹះបន់ជួនញាទៀតបានបន់មួយចំណែកផ្សេងទៀតគឺបន់រហូតដល់ឲ្យតែយើងឆ្លាតវៃយើងធៀបវៃក្នុងការធ្វើតែបើយើងមិនធៀបវៃទេមកមិនហ៊ានថាទេញាតិញោមគិតតាមនឹងទៅណាគិតតាមនឹងបងហើយញាតិញោមខ្លះទៀតមិនត្រឹមតែធ្វើដូចបានរៀបរាប់មកទេឆ្លៀតជួយសម្អាតជួយបោះជួយសម្អាតជួយលាងចានលាងឆ្នាំងទុកដាក់ទៀតបន់ផ្សេងទៀតបងបន់ផ្សេងទៀតបងចាញ់ទៅក្រៅមកឃើញសម្រាប់ជួយរើសជួយបោះបន់ទៀតណាទៅក្បែរឡានឃើញសម្រាប់រើសដាក់ធុងបន់ទៀតបន់ទៀតបងបន់ទៅបើបងណានឹងធ្វើដោយចិត្តជ្រះថ្លាហើយឆ្លៀសវៃក្នុងការធ្វើគឺបានបន់ច្រើនណាស់តែបើសិនជាមិនឆ្លៀសវៃទេ
អានោះស្មាមិនអធិប្បាយទេគឺខ្លួនឯងណាគឺខ្លួនឯងហ្នឹងហើយអញ្ចឹងយើងចាត់ការយ៉ាងហានដោយប្របីហើយយកចិត្តទុកដាក់ហើយយើងយកមកប្រគេនប្រសងយកញោមអញ្ជើញចូលមកប្រគេនដោយខ្លួនឯងកុំខ្លាចហ្នឹងទី1ហ្នឹងហើយទី2ដែលយើងប្រគេនយ៉ាងហានប្រសងហើយប្រសងគាត់តាមវត្តនីហើយយើងអត់ទើបប៉ុនទៅណាយើងអត់ទើបប៉ុនពេលប្រគេនក៏បានប៉ុន្តែធម្មតាយើងច្រើនធ្វើប៉ុនយើងប្រគេនយ៉ាងហានហើយប្រសងសុធោះមិនយកទៅអត់ទៅដល់ខ្លួនឯងញោមអាចារ្យគាត់នាំធ្វើគឺគាត់ដាក់នាំទេណាមិនមែនគាត់ឧទ្ទិសប៉ុនឲ្យយើងទេគាត់ដាក់នាំពាក្យថាដាក់នាំមិនមែនធ្វើជំនួសយើងទេគឺយើងតែធ្វើខ្លួនឯងអាចារ្យគាត់តែដាក់នាំតែប៉ុណ្ណឹងតែបើយើងចេះទាំងអស់គ្នាអាចារ្យមិនចាំបាច់ដាក់នាំទេមែនឬមិនមែនមែនណាអញ្ចឹងរៀនឲ្យចេះទាំងអស់គ្នាទៅបាច់ឲ្យមានអាចារ្យបងនោះស្រួលណាកុំឲ្យអាចារ្យហត់បងប្អូនចាស់ពេកមុខពេកក្រោយតែយើងចេះដឹងទាំងអស់គ្នាទៅយើងធ្វើបន់ទាំងអស់គ្នាទៅយើងវេនអាណានឹងធ្វើទៅអត់ចាំបាច់អាចារ្យទេណាចិត្តចេះរៀងរៀងខ្លួនទៅស្រួលបំផុតព្រោះខ្ញុំអាចារ្យដែរក៏បញ្ចូលវងបានណាចាំតែមើលយើងហ្នឹងហ្នឹងហើយបើសិនតែយើងធ្វើទៅខ្វះកលាស់ត្រង់កន្លែងណាក៏ជួយប្រាប់ខ្ញុំទៅចប់គ្នាតែម្ដងអត់ចាំបាច់ឲ្យគាត់ដឹងនោះក៏បានដែរអត់តែយើងចេះសំខាន់នៅលើយើងតែព្រោះរឿងដែលឲ្យមានអាចារ្យមកពីយើងអត់ចេះហ្នឹងតែហ្នឹងអញ្ចឹងពេលដែលយើងប្រគេនយ៉ាងហានហើយយើងអត់ទៅបន់ហើយយើងបានធ្វើកិច្ចនឹងចប់សពគ្រប់ហើយកុំអោយប្រគេនយ៉ាងហានប្រសងហើយមិនតន់ទេក្នុងនេះនេះណាអធិប្បាយខ្លួនឯងទៅអញ្ចឹងយើងធ្វើកិច្ចឲ្យចប់ហើយចាំយើងទៅជួបជុំគ្នានៅទាំងណាអើឲ្យចប់កិច្ចរបស់យើងសិនទៅណាបើយើងមកវត្តមកឲ្យដល់វត្តណែមកដល់វត្តតដល់ពេលដែលយើងទៅបន់ហើយញាតិរបស់យើងបានដឹងបានលើមកអនុមោទនាហ្នឹងគឺបន់របស់យើងបានសម្រេចដោយបរិគោបើសិនជាញាតិយើងទៅកើតជាមនុស្សទេវតាហើយហ្នឹងគឺបានប្រសើររបស់គាត់ហើយហើយយើងធ្វើបន់ដើម្បីខ្លួនយើងចឹងទៅក៏ដឹងប៉ុណ្ណឹងដល់ការសម្ដែងពធទេសនាក្នុងកម្មវិធីបំកាន់បិណ្ឌវេនទី13នេះបងនៅលើអំពីបាធម្មបាបនិកសោតភាគ41ដល់ភាគ41ទំព័រ35ទុតិយៈបាបនិកសោតភាគ41ទំព័រ37វគ្គនិច្ចសោតបិដភាគ42ទំព័រ200ញាតិញោមមានពេលអីបើមើលទៅទំព័រ200 201 202 203នឹងគឺកសោតនោះពីរោះសម្រាប់យើងនេះកម្មពុទ្ធសាសនាយើងគួរចេះនៅក្នុងប្រសូតទាំងនោះដែរតែយើងយកមកពិចារណាខ្លួនឯងថាជីវិតរបស់យើងរស់នៅរាល់ថ្ងៃគឺយើងសន្សំពូជមកយ៉ាងណាគឺយើងត្រូវទទួលផលយ៉ាងនោះឯងយើងរស់ស៊ីអីហ្នឹងក៏ដោយគឺថាបានចំណេញឬក៏ខាតយ៉ាងណាវានៅលើការសន្សំរបស់យើងពីជាតិមុនមកបងតែសូមប្រគេនបងជួនបងគ្រប់ព្រះអង្គគ្រប់គ្នាសូមអនុមោទនាយ៉ាងសំខាន់ពេលទេអ្នកសម្បត្តាការសម្ដែងពធទេសនាសូមគួរនឹងបញ្ចប់ដោយនៅពេលវេលាត្រឹមតែប៉ុណ្្នឹងឯងអេវ៉ាងសាធុបាទថ្ងៃនេះវ៉ាងដែលណែនាំពីទីឆានេះហើយបាទលោកមកថាតាមទៀតទៀតវិញទៀតលោកអូណែហើយនឹងចូលមកតែមិនដឹងផងតែចឹងយើងស្ដាប់ខុសចប់ហើយណា